ទូរទស្សន៍ Samsung QLED TV មានវត្តមានលើទីផ្សារកម្ពុជាហើយក្រុមហ៊ុន Samsung សាខាកម្ពុជាបានបង្ហាញជូននៅអ្នកចូលចិត្តប្រើប្រាស់បច្ចេកវិទ្យាទំនើបក្នុងការច្នៃប្រឌិតថ្មីដោយធ្វើការសម្ពោធទូរទស្សន៍ QLED ប្រកបដោយស្តង់ដារនិងភាពងាយស្រួលក៏ដូចជាគុណភាពក្នុងការទស្សនាកម្សាន្តក្នុងផ្ទះបច្ចុប្បន្ននេះបច្ចេកវិទ្យា Quantum Dot ផ្ដល់នូវរូបភាពច្បាស់និងពណ៌ដ៏ត្រជាក់ភ្នែកគ្រប់ទស្សនីយភាពលើអេក្រង់ 4K នៃទូរទស្សន៍ Samsung QLED ក្នុងកំឡុងពេលនៃកម្មវិធីសម្ពោធដែលបានធ្វើឡើងនៅក្នុងផ្សារទំនើប Aeon ថ្ងៃទី10ខែឧសភាឆ្នាំ2017នេះនាយកគ្រប់គ្រងនៃសាខា Samsung កម្ពុជាលោកសាំងហូឆូបានថ្លែងក្នុងសន្ទរកថាបើកកម្មវិធីថាគុណភាពរូបភាពការរចនានិងភាពងាយស្រួលនៅក្នុងការស្វែងរកកម្មវិធីផ្សេងៗគឺជាលក្ខណៈពិសេសដែលបង្ហាញពីការរីកចម្រើនរបស់ទូរទស្សន៍នៅក្នុងពេលអនាគតនិងការនាំមុខរបស់ក្រុមហ៊ុន Samsung លក្ខណៈពិសេសនៃទូរទស្សន៍ QLED របស់ Samsung គឺរូបភាព Style និងការរចនាជាមួយនឹងប្រព័ន្ធ Optic ដែលគ្មានខ្សែរញ៉េរញ៉ៃជួយបន្ធូរភាពតានតឹងពីខ្សែរូបរបាយនិងការតុបតែងបន្ទប់ទទួលភ្ញៀវរបស់អ្នកឲ្យបានស្រស់ស្អាត